សម្រាប់នេះសម្រាប់ការ share hotspot យើងចុចក្នុងបណ្ដាញនឹងការភ្ជាប់ផ្សេងផ្សេងបន្ទាប់មកលោកពូគាត់ទៅបើក hotspot លោកពូនឹងមកចុចលឿននឹងហើយគាត់ទៅបើក on នេះមកហើយយីអញ្ចឹងលោកពូគាត់ទៅចំណាំទៅនិយាយថាឈ្មោះលោកពូឈ្មោះនឹងហើយ password គឺ1 4ដង 2 4ដងទៅប៉ុណ្ណឹងហើយយី